ពីព្រោះមនុស្សទេតើជាអ្នកធ្វើឲ្យថ្ងៃល្អឬក៏មិនល្អមិនមែនថ្ងៃហ្នឹងមកធ្វើឲ្យមនុស្សល្អទេសាវកពុទ្ធអញ្ចឹងហ្មងតែឲ្យតែធ្វើអីនឹករងថ្ងៃហ្នឹងមិនមែនទេគឺព្រះអង្គធ្វើឲ្យអ្វីគ្រប់យ៉ាងល្អដោយផ្ដើមល្អពីក្នុងព្រះអង្គឲ្យឥទ្ធិភាពលើមនុស្សលើចិត្តគំនិតរបស់មនុស្សញាតិញោមគ្រប់យ៉ាងព្រះអង្គថាមកពីចិត្តទាំងអស់មโนពពាំងកមាធម្មាមโนសេដ្ឋាមโนមយធម្មជាតិទាំងអស់អាស្រ័យលើចិត្តរបស់មនុស្សទាំងអស់បើចិត្តស្អាតនិយាយក៏ពីរោះធ្វើអ្វីក៏ល្អឃើញទេបើចិត្តអាក្រក់និយាយពាក្យចេញមកក៏អាក្រក់កាយវិការក៏បៀតបៀនអ្នកដទៃវាមកពីចិត្តទាំងអស់ទៅចុងក្រោយសច្ចត្តបរិយោតៈប៉ុណ្ណឹងអញ្ចឹងបានឈ្មោះថាចិត្តដោយអត្ថាវិចិត្រញាតិញោមដែលឮពាក្យវិចិត្រករទេ artist វិចិត្រករស្អីវិចិត្រករវិចិត្រករគឺអ្នកវិចិត្រវិចិត្ររបស់គ្រប់យ៉ាងឲ្យទៅជារបស់វិចិត្រវិចិត្ររបស់គ្រប់យ៉ាងឲ្យទៅល្អនេះរបស់ទាំងអស់នេះដើមឡើយគឺជាដើមឈើដែលដុះនៅក្នុងព្រៃអត់មានក្បាច់ផ្កានេះគឺដុះនៅទីកន្លែងផ្សេងផ្សេងប៉ុន្តែវាចេញជារូបភាពបែបនេះគឺវាគូប្លង់នៅក្នុងចិត្តមែនអត់របស់ទាំងអស់ដែលនៅក្នុងទីនេះគឺចេញមកពីផ្លូវចិត្តប្លង់ដំបងអត់នៅលើกระดาษទេប្លង់ដំបងគឺនៅក្នុងចិត្តមែនឬមិនមែនមែនអត់ហ្នឹងហើយមើលមនុស្សយើងថាងប្រទេសអាមេរិកស្អាតបរិស្ថានល្អមានអីអស្ចារ្យអាមេរិកហ្នឹងតែពិតអស្ចារ្យគំនិតអ្នកដឹកនាំឯនោះទេអស្ចារ្យគំនិតអ្នករៀបចំឯនោះទេវាមិនមែនអស្ចារ្យថ្មអានោះសិតតែថ្មសិតស៊ីម៉ង់សិតតែមានស្អីលើសពីថ្មពីស៊ីម៉ង់ពីស្អីផ្លូវហ្នឹងមានអីអស្ចារ្យធម្មជាតិទាំងអស់ហ្នឹងស្មារតីអាមេរិកហ្នឹងល្អជាងដីស្រុកខ្មែរណាស់ទៅមែនអត់អាត្មាទៅមើលកន្លែងគេថាអស្ចារ្យនៅ Hollywood អាត្មាទៅមើលទេអាត្មាមើលបដាអង្គុយគិតថាគ្មានអីអស្ចារ្យទេគេចេះតែហូអស្ចារ្យថាគ្មានអីអស្ចារ្យទេធ្វើសិតថ្មសិតភ្នំសិតទឹកភាពអស្ចារ្យគឺមនុស្សអង្គុយឆ្នៃអស្ចារ្យនៅលើមនុស្សទេដែលមនុស្សនឹងគឺមានចិត្តខ្ពស់ជាងមនុស្សធម្មតាក៏ design ចេញមកល្អល្អទៅមិនចឹងមានទេវតាណាឲ្យឃើញមកពីចិត្តមនុស្សទាំងអស់ទេឃើញចឹងទេអញ្ចឹងអត់អញ្ចឹងអត់អញ្ចឹងអត់នឹងចំណុចទី4គឺថាអត់ពឹងទៅលើមង្គលភ្ញាក់ផ្អើលអីទាំងអស់ធ្លាក់ចុះតែក្នុងរឿងកម្មទេចំណុចទី5ដែលយើងតែងទទួលបានវាមិនគ្រប់ទាំងពីរជ្រុងចំណុចទី5គឺកាលណាបើធ្វើទានជាតក្កណាទានសំដៅតក្កណាទាននេះកាលណាធ្វើតក្កណាទានគឺធ្វើតក្កណាទានតែនៅក្នុងបដិគេហកៈនៅក្នុងព្រះពុទ្ធសាសនាប៉ុន្តែយើងអត់ទេធ្វើជាមួយប្រសង់ផងទៅធ្វើមួយអ្នកតាផងទៅធ្វើមួយអាលយើងសែនព្រេនខ្លះទៅឃើញវាអត់ច្បាស់ហ៎ដែលធ្វើក្នុងទីនេះកុំឲ្យអ្នកស្ដាប់ទាំងឡាយច្រឡំជាងការយើងច្រឡំយើងថាអូបើថងធ្វើទានបានបនច្រើនដល់ប្រគេនប្រសង់អីចឹងកុំឲ្យអ្នកសុំទានឯងខុសទៀតណានិយាយនេះនិយាយតែរឿងតក្កណាទានពាក់ព័ន្ធនឹងជំនឿពាក់ព័ន្ធជាមួយនឹងការគោរពជាបុគ្គលជាសីលវិសុទ្ធិដែលយើងផ្ញើនៅតក្កណាទានដើម្បីសេចក្តីជ្រះថ្លាប៉ុន្តែបើចំពោះជនក្រីក្រយើងមិនហៅថាតក្កណាទានទេយើងហៅថាសង្កហទាននឹងព្រះអង្គឲ្យធ្វើណាហេតុអីបានជាត្រូវចងចិត្តរបស់យើងនៅក្នុងបដិគេហកៈនៅក្នុងពុទ្ធសាសនាដើម្បីគ្រាអាដើមនឹងទៀតពីព្រោះអីជំនឿយើងចិត្តតែផ្ដេសផ្ដាស់ទាំងគិតទៅឮថាបុគ្គលនេះអស្ចារ្យបុគ្គលនេះអស្ចារ្យរត់ចោលលោកអស់ឡើមកឥសីនេះជប់ចោះជប់ឡើងទៅផ្ដេសផ្ដាស់វាចូលទៅក្នុងមង្គលទី2ទី3វិញដដែលបានជាឲ្យច្បាស់នៅក្នុងរឿងហ្នឹងតិចទៅធំមឹកឯនេះតិចទៅធំមឹកឯណោះមើលការអាត្មានៅក្មេងៗឬធំមឹកធំមឹកជួនកាលគេយកឈ្មោះ អីរ៉ាដេប៉ូចុះមកពីភ្នំប្រយ៉ងកោនិយាយពីយាយយាយនោះកណ្ដាយកកសែងយកទៅក្រាលឲ្យដើរនឹងតាំងពីជើងភ្នំមកចង់បានសេរីសួស្តីបាទធម្មឹកមកមកដល់បាន2យប់រីបានទៅជាង2លាន2លានកាលនោះថ្លៃហ៎លុយច្រើនមែនទែនដល់ថ្ងៃទី3ថ្ងៃឆ្លងនិយាយថាមនុស្សមកកាន់តែច្រើនបាទធម្មឹករត់បាត់